បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពបាទថ្ងៃនេះអឺខ្ញុំបាទបង្ហាញបាទនៅអាគារដែលជារបស់ក្រុមហ៊ុនសំណង់ផ្ទះល្វែងមានជ័យយើងខ្ញុំដែលមានទីតាំងនៅតាមបណ្ដោយផ្លូវវត្តត្រាចមួយត្រង់បាទហើយសម្រាប់ទីតាំងគម្រោងយើងនេះគឺនៅជាប់នឹងកាស៊ីណូអ៊ីស្តាណាតែម្ដងបាទដែលពុកម៉ែបងប្អូនធ្វើដំណើរពីផ្លូវវត្តត្រាចមកបាទនឹងមកដល់គម្រោងទី9របស់យើងខ្ញុំហើយនឹងដល់មកនឹងឃើញជាកាស៊ីណូអ៊ីស្តាណាហើយបាទហើយសម្រាប់ទីតាំងគម្រោងយើងទីនេះគឺជាគម្រោងទី4ដែលយើងសាងសង់ធ្វើជាផ្ទះល្វែងហើយនឹងមានជាអាគារដែលខាងក្រៅខ្នងខ្ញុំនេះក៏ចង់បង្ហាញជូនហ្នឹងហើយក៏មានកាស៊ីណូផងដែរបាទនៅខាងក្រៅខ្នងខ្ញុំនេះតែម្ដងបាទហើយនៅខាងជាប់នឹងកាស៊ីណូអ៊ីសាណាអាគារខ្ពស់ខ្ពស់តែម្ដងនៅក្នុងគម្រោងនឹងតែម្ដងបាទអញ្ចឹងក្នុងឱកាសនេះដែរបើពុកម៉ែបងប្អូនចង់បានអាគារស្នាក់នៅអាគារបើកជាអាជីវកម្មផ្សេងៗនឹងមានជាច្រើនបន្ទប់ពុកម៉ែបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានខ្ញុំជាមួយខ្ញុំដោយផ្ទាល់បានបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅអាគារបាទអាចចូលនៅបានភ្លាមភ្លាមបាទអាគារនេះយើងសាងសង់ឲ្យ100%ហើយហើយទីធ្លាចតឡានងាយស្រួលមែនតើបងប្អូនបាទប្រាប់ឲ្យបាទនេះទីធ្លាធំទូលាយមែនតើនេះផ្លូវចូលមកហើយនោះគឺជាផ្លូវផ្លូវវត្តត្រាចមកបាទហើយនៅគម្រោងនេះដែរគម្រោងមានជ័យយើងខ្ញុំមានពីរទីតាំងហើយបាទសម្រាប់ផ្ទះល្វែងយើងមានជាច្រើនល្វែងហើយអាគារយើងសរុបទៅយើងមាន3 4អាគារហើយហើយអាដែលយើងធ្វើហើយនោះក៏មានអតិថិជនជួលហើយផងដែរបាទតែពុកម៉ែបងប្អូនចង់បានអាគារស្នាក់នៅបាទបើជាអាជីវកម្មផ្សេងៗដែលមានទីតាំងល្អនៅក្នុងក្រុងប៉ោយប៉ែតបាទសម្រាប់ងាយស្រួលឲ្យបុគ្គលិករស់នៅបាទនៅជិតទីផ្សារនៅទីប្រជុំជនពុកម៉ែបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានបានបាទពុកម៉ែឃើញត្រាប់ហើយបាទនេះគឺជាអាគារកាស៊ីណូអ៊ីស្តាណាបាទហើយនេះគឺជាអាគារលីមដាមានជ័យរបស់យើងខ្ញុំចឹងសម្រាប់អាគាររបស់យើងខ្ញុំនេះបាទគឺមានទីធ្លាចតឡានចតម៉ូតូសម្រាប់ឲ្យបុគ្គលិកបាទហើយក៏មានដូចជាម៉ាស៊ីនភ្លើងជណ្ដើរយន្តបាទគឺងាយស្រួលមែនតើរាល់ព័ត៌មានលម្អិតបាទពុកម៉ែបងប្អូនអាចសាកសួរជាមួយខ្ញុំបានដោយផ្ទាល់បានបាទឬមួយក៏អាចអញ្ជើញមកមើលទីតាំងដោយផ្ទាល់បានបាទទីតាំងនេះគឺជាទីតាំងល្អបាទដោយសារតែអាគារនេះយើងទើបតែបញ្ចប់ហើយទេបាទអញ្ចឹងឥឡូវនេះអឺខ្ញុំបានរៀបចំដាក់ជួលសម្រាប់ពុកម៉ែបងប្អូនបាទហើយអាគារនេះបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ថាឥឡូវចង់ទិញក៏អាចទិញកក់យកក៏បានឬក៏ជួលក៏បានបាទហើយទីតាំងនេះពុកម៉ែបងប្អូនមកមើលដឹងតែពេញចិត្ត100%ហើយដោយសារតែជាប់នឹងកាស៊ីណូអ៊ីស្តាណាបាទបាទអញ្ចឹងទីតាំងគម្រោងនេះយើងមានពីរទីតាំងហើយគឺទីតាំងគម្រោងទី9គឺយើងសាងសង់ផ្ទះជាង50ល្វែងនិងមានអាគារបន្ទប់ជាង200បន្ទប់បាទអញ្ចឹងឥឡូវនេះយើងបន្តសាងសង់បន្ថែមទៀតដែរបាទ។